ទូរទស្សន៍ជាតិទីក្រុងបន្តជ្រាបជាមួយព័ត៌មានអន្តរជាតិជាបន្តដោយអតីតអនុប្រធានាធិបតីអាមេរិកលោកជូបៃដិនបាននិយាយថាសហរដ្ឋអាមេរិកកំពុងខ្ជិលខ្ជួយពេលឥតប្រយោជន៍ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19 អតីតអនុប្រធានាធិបតីអាមេរិកនិងជាបេក្ខជនប្រធានាធិបតីមកពីគណៈបកប្រជាធិបតេយ្យលោកជូបៃដិនបាននិយាយថាសហរដ្ឋអាមេរិកកំពុងខ្ជិលខ្ជួយពេលវេលាឥតប្រយោជន៍ក្នុងការប្រយុទ្ធប្រឆាំងនឹងកូវីដ-19នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានចិនស៊ិនហួរនៅថ្ងៃអង្គារទី15ខែឧសភាឆ្នាំ2020លោកជូបៃដិនបានថ្លែងទៅកាន់អ្នកចូលរួមក្នុងព្រឹត្តិការណ៍មួយតាមប្រព័ន្ធអនឡាញថាទំហំនៃការបាត់បង់ពីវិបត្តិសុខាភិបាលបង្កឡើងដោយ ជាមួយលោកដូណាល់ត្រាំ្នៅក្នុងការបោះឆ្នោតនៅខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះបានបង្កើនការរិះគន់យ៉ាងខ្លាំងលើលោកដូណាល់ត្រាំ្ចំវិញការដោះស្រាយវិបត្តិកូវីដ-19ដែលអាចនឹងក្លាយជាប្រធានបទដ៏ក្តៅគគុកដែលអ្នកទាំងពីរយកមកវាយប្រហារគ្នាទៅវិញទៅមកនៅអំឡុងការតស៊ូមតិក្រៅពីលោកបៃដិនអតីតប្រធានាធិបតីលោកបារ៉ាអូបាម៉ាក៏បានរិះគន់លោកដូណាល់ត្រាំ្យ៉ាងចាស់ដៃផងដែរ្ចំវិញការដោះស្រាយវិបត្តិ